pin về mình cả bóng hay mình đi xóa lấy đi đi cùng ta dựng đặt sợi ở cột chẳng hạn á dựng miền chân tiệt đặt sợi ở cột để bị nhập chọn bàn phẳng tại phẳng cột từ bàn bóng bàn hai sợi rồi vẫn dựng ở tòa bàn cô loại bàn dựng sân nhà cột từ bàn hai tòa từ một tiệt chẳng hạn á sang gần đây nữa về vô phẳng từ bị chạm ở kia chẳng tới là cái cắt vô phẳng đây nó về chẳng là dựng cùng đặt sợi vô phẳng đây mà mình សេចក្តីបំភ្លឺជូនដល់មហាជនជាពិសេសអតិថិជនរបស់ដីឡូវ៉ាន់ណេតសុវណ្ណភូមិខ្ញុំសូមណែនាំឲ្យលោកអ្នកប្រើឱសថពូដេមីកជួយបំបាត់ឈឺក្បាលនិងរោគប្រកាំងយ៉ាងមានប្រសិទ្ធភាពខ្ពស់អង្គភាព TNM ទទួលបានព័ត៌មានពិសេសមួយផ្ដាច់មុខពីតារាសម្ដែងជើងចាស់គឺលោកយុទ្ធរាឆានីកាលពីរសៀលថ្ងៃច័ន្ទទី14ខែសីហាឆ្នាំ2023នេះថាបកគលឈ្មោះសានវ៉ាន់ណេតដែលជាដៃគូរកស៊ីភៀកហ៊ុនតាំងពីគម្រោងទី6ហើយដាក់ទុនរួមគ្នាសរុប4នាក់ជាមួយគ្នាជាយូរឆ្នាំមកហើយដោយឃើញបទពិសោធន៍និងទំនុកចិត្តខ្ពស់ជាមួយបកគលសានវ៉ាន់ណេតក៏មានការឯកភាពគ្នាទុកឲ្យកិច្ចការទូទៅប្រគល់ជូនសានវ៉ាន់ណេតនេះដឹកនាំគ្រប់គ្រងចរន្តគណនីរបស់អង្គភាពតែមិននឹកស្មានថាបកគលរុកនេះវិច្ចបងវិច្ចលុយរត់ចោលស្រុកធ្វើឲ្យតារាជើងចាស់មានការឈឺចាប់ពន់ពេកហើយលោកនឹងសន្យាស្វែងរកបកគលសានវ៉ាន់ណេតនេះមកដោះស្រាយជូនបងប្អូនដែលរងគ្រោះក៏ដោយលោកយុទ្ធរាឆានីផងដែរហើយក៏មិននឹកស្មានថាសានវ៉ាន់ណេតនេះយកលោកយុទ្ធរាឆានីធ្វើជាខែលធ្វើជាស្ពានដើម្បីបំភាន់ភ្នែកប្រជាពលរដ្ឋដែលបានទិញគម្រោងពីទី6ឡើងទៅខ្លះដោះស្រាយរួចខ្លះទៀតក៏មានភាពយឺតយ៉ាវចាក់សំលេងឆានីមួយសានបណេតហ្នឹងក្បត់ទំនុកចិត្តហ្នឹងអាមួយសានបណេតហ្នឹងតែវាកាន់ទាំងទីផ្សារទាំងរដ្ឋបាលទាំងទីផ្សារទាំងហិរញ្ញវត្ថុអីទាំងអស់លើវាទាំងអស់វាទទួលលុយវាអតិថិជនអីទាំងអស់វាចាត់ចែងការងារអីទាំងអស់ហ្នឹងណាចាំបានវាមានលទ្ធភាពលួចលួយយើងរត់ចោលបាត់ឬនឹងកើតឡើងនៅសារវាវាក្បត់ទំនុកចិត្តចឹងទៅវាយកលួយវាទៅខ្ចីគម្រោងវាដាក់ឈ្មោះខ្ញុំជាម្ចាស់គម្រោងហើយជាប្រធានក្រុមហ៊ុនហើយក៏ដាក់ឈ្មោះប្លង់ហ្នឹងក៏ឈ្មោះខ្ញុំដែរចឹងបានវាយើងទទួលរងគ្រោះដោយសារវានឹងដោយសារដាក់ឈ្មោះប្លង់របស់យើងហ្នឹងលោកយុទ្ធរាឆានីតាមរយៈព័ត៌មាន TNM នេះសូមជម្រាបជូនសាធារណជនក៏ដូចជាអតិថិជនទាំងអស់ដែលបានទិញដីឡូហើយខ្លះមានការជាប់គាំងក៏ដូចអតិថិជនមួយចំនួនដែលបានកំពុងបង្ហោះលើបណ្ដាញសង្គម Facebook សូមមេត្តាជ្រាបថារាល់ការងារលោកយុទ្ធរាឆានីនៅតែមានភាពទទួលខុសត្រូវក្នុងនាមជាជនរងគ្រោះដូចគ្នាជាអ្នកទទួលថ្មបាក់ផងដែរលោកឆានីបានបន្តទៀតរហូតដល់សប្ដាហ៍នេះលោកបានដាក់ពាក្យបណ្ដឹងទៅមន្ត្រីដែលមានសមត្ថកិច្ចហើយក៏បានចេញដីកាកោះលើកទី1និងលើកទី2រួចមកហើយនៅតែរងចាំដីកាមួយទៀតគឺដីកានាំខ្លួនឈ្មោះសានវ៉ាន់ណេតដើម្បីឲ្យបុគ្គលរោគនេះមកទទួលខុសត្រូវជូនអតិថិជនឲ្យបានគ្រប់គ្រប់គ្នានៅពេលឆាប់ឆាប់នេះជាចុងក្រោយលោកយុទ្ធរាឆានីសូមអភ័យទោសប្រិយមិត្តមហាជនទូទៅជាពិសេសអតិថិជនដែលបានជឿជាក់មកលើរោគលោកសូមមេត្តាយោគយល់ដោយក្តីអនុគ្រោះខ្ញុំសូមណែនាំឲ្យលោកអ្នកប្រើឱសថពូដេមីកជួយបំបាត់ឈឺក្បាលនិងរោគប្រកាំងយ៉ាងមានប្រសិទ្ធភាពខ្ពស់ពូដេមីក